អូយល្អម៉ែ មីមួយនឹងសាក់ដោយសារកែហ្នឹងជាសែនទ្រុងមិនយកស្អីមកញាត់ទេ ខ្លួនឯងកាយគេដែរទេចឹង អូយខ្ញុំកែទេធម្មជាតិស្អាតជាង ល្អអត់ចង់ទៅជូតដែរនេះ អ៊ីចង់ទិញជូតដែរ អើ ជូតមុខអ៊ីហ្នឹង ហ្នឹង មុខអ៊ីបាច់ជូតទេអូ មើលតែមុខខ្ញុំទៅនេះ ឲ្យគេមើលមុខខ្លួនឯងទៅអីអូអត់ទេ ងងស្អាតដោយសារកែសោះធ្វើដល់កាច់រឿងពេញផ្សារ ស្អាតសាកាខ្ញុំមិនសរសើរទេ គេមកហើយ មិនចាយនឹងអីហ៎ប្រយ័ត្នអាអ្នកថៃគេនឹងកែឲ្យវាមិនស្អាតនោះ ថៃនោះអញខំមិនដឹងកា មើលថែមទៀតអត់អូន អត់ទេចាមានហើយ អូយល្អម៉ែ មីមួយនឹងសាក់ដោយសារកែហ្នឹងធ្វើខ្ញុំមកមាត់ច្មោះភ្នែកហ្នឹងកែខ្ទេចអស់ហើយជាសែនទ្រុងមិនយកស្អីមកញាត់ទេកុំបានកែកុំអីឆាប់ ខ្លួនឯងកាយគេដែរទេចឹង អូយខ្ញុំកែទេធម្មជាតិស្អាតជាងកុំបានកែនោះមិនកទឺអាចញក់ អូយកអីមកអី យកសលៃជូតមុខមកកំប៉ុងមួយ អាសម្លៃអែលសាហ្នឹងអី បាទ អាអូនជូតត្រូវនេះអីបាត់មុនអស់លេងយកមកកំប៉ុងទៀតគេ បាទ បាទចាំផ្លែចុះណា បាទ អីជូតត្រូវដូចពូថាអញ្ចឹងសម្លៃអែលសាគឺថាត្រូវណាជាមួយមុនឲ្យឯងធ្វើតាមពូណែនាំមែន បាទ ញិចសិនតែចាំជូតញិចឲ្យចាំជូតនិយាយថាត្រូវគ្នាណាដូចអយសើជាមួយកធំថេរកធំប៉ៅទៅត្រីកកងមិនដឹងជំនាញវាមកពីណាទេឥឡូវនេះនេះអូនមានប្លែកទេនេះកំប៉ុងថ្មីកំប៉ុងថ្មីការវិចប់ថ្មីនេះចំណុចច្រើនជាងមុន2ដងហើយតម្លៃតែនៅតែដដែលទេណារូបមន្តជប៉ុនផលិតនៅជប៉ុនមិនមែនពាក់ព័ន្ធតែលេខ2លេខ3ទេចឹងបានថាកន្លែងលក់គ្រឿងអុំនៅតាមផ្សារតាក់ទៅទៅភេទក្រុមហ៊ុនយកមកលក់បន្តចឹងគ្រូបងប្អូនយើងក៏សួររកទិញតាមផ្សារចឹង ខ្ញុំប្រញាប់ពូ អើយកអូនប្រញាប់ហ៎ពូនេះសិនយកមកកំប៉ុងទៅណាមិនយកឲ្យថែមណា អត់ទេ ឥឡូវពូចាប់ឲ្យសិនណា ជុំតែគេនឹងលួយទេ សម្លេងជូតមុខអែសារបស់ជាភាសាធម្មជាតិ24 ល្អអត់ចង់ទៅជូតដែរនេះ អ៊ីចង់ទិញជូតដែរ អើ ជូតមុខអ៊ីហ្នឹង ហ្នឹង មុខអ៊ីបាច់ជូតទេអូល្អអ៊ីល្អ ស្រីជុំមុខអេសាហ្នឹងគេអី អើ ល្អប្រើណាមើលតែមុខខ្ញុំទៅនេះ ឲ្យគេមើលមុខខ្លួនឯងទៅអីអូអត់ទេហើយគាត់ថាល្អល្អទេមិនឲ្យគេមើលមុខខ្លួនឯង ឲ្យមើលស្បែកមុខ អូបាទបាទអូគាត់ធ្លាប់ប្រើហ្នឹងដែរ ខ្ញុំជូតអាហ្នឹងរាល់ថ្ងៃ គាត់ ដែរ ជូតដែរនេះនេះអ៊ីយកដែរចឹងហ៎ យកមួយវិញចុះ អូហ្នឹងហើយចាំលើចឹង អើណែលួយលឿន ងងស្អាតដោយសារកែសោះធ្វើដល់កាច់រឿងពេញផ្សារ អីគេកែ ហ្នឹង វាកែគេខ្លះ ទាំងអស់ហ្នឹងច្មោះភ្នែកមាត់កែទាំងអស់ជាផ្សែងទ្រុង អើយស្អាតសាកាខ្ញុំមិនសរសើរទេ គេមកហើយ មិនចាយនឹងអីហ៎ខ្ញុំស្អាតដោយសារកែមិនពីចេះតែមិនប្រយ័ត្នអាអ្នកថៃគេនឹងកែឲ្យវាមិនស្អាតនោះ អើយអញខ្វះលុយកែទេប៉ុន្តែអញចង់ស្អាតសាកែ អូអ៊ីឯងចែកែអញ្ចឹងហ៎តដូរក្បាល តម្លៃជូតមុខអែលសារបស់ជាភាសាធម្មជាតិ24ការវិចខ្ចប់ជាមួយនឹងកំប៉ុងថ្មីរូបមន្តប្រទេសជប៉ុនផលិតនៅជប៉ុនចំណុះច្រើនជាងមុន2ដងតម្លៃនៅដដែលបើនិយាយពីគុណភាពគឺថាកាន់តែល្អជាងមុនអត់មានពាក់ព័ន្ធតែលេខ2តែលេខ3ទេគឺថារូបមន្តក៏ដូចជាការផលិតនៅជប៉ុនអ្នកមានតងន់កងជ័យក៏អាចជូតបានដែរគឺថាអត់មានជាតិកាត់ជាតិអាស៊ីតទេបងប្អូនដែលធ្លាប់ជូតពីមុនមានអារម្មណ៍ថាកាហាយភ្នែកតិចតិចអាហ្នឹងគឺសរ៉ូមអេសិនជាបានមកតែសម្រាប់កំប៉ុងថ្មីនេះគឺថាគេឆ្នៃគេអាប់ដេតលេងឲ្យមានអាជាតិកាហាយកាហាយសាសាហ្នឹងហើយ ហើយនិយាយពីថាបកែណាបងប្អូនហើយណាអាចរយស្នាមឲ្យមុនមកថាមុននេះចំមុនខ្ទុះមុនរហូតទៅល្ងៃកម្រិតណាក៏ដោយបងប្អូនព្យាយាមជូតមួយថ្ងៃឲ្យបានពីរដងណាមិនមែនអមមកខ្វងទៅបាត់មុនដូចជាបែដូចអីសៃជុកគឺអត់ទេណាព្យាយាមជូតមួយថ្ងៃឲ្យបានពីរដងហើយសម្រាប់បងប្អូនដែលចង់ទិញណាអាចយកទិញបានតាមតារាងចែកចាយដល់ពលក់ឬក៏រកតាមតុកគឺអូនតាមផ្សារបើមិនចឹងទៅបងប្អូនឆាត20ក្រុមហ៊ុនសារធម្មជាតិ24និយាយទៅផលិតផលរបស់ជាភាសាធម្មជាតិ24បងប្អូននឹងស្រាប់ហើយណាពិសេសស្គីនេះគឺថាដាច់សុករហូតនេះសារនេះគឺថាក៏អត់ខុសគ្នាដែរគឺថាបងប្អូនគ្រប់ត្រគឺដោយសារតែគុណភាព